ឡានជប៉ុនដែលបងប្អូននិយមប្រើ Lexus ឥឡូវនេះបានចូលមកកាន់ទីផ្សារប្រទេសកម្ពុជាជាផ្លូវការហើយក៏មានចូលរួមនៅប្រទេសកម្ពុជាយើងជាផ្លូវការដែរហើយនៅក្នុងថ្ងៃនេះ Lexus Cambodia កំពុងតែធ្វើសន្និសីទសារព័ត៌មាននៅឯសណ្ឋាគារ Sofitel ដើម្បីបង្ហាញថាម៉ាកយីហោរបស់ខ្លួននឹងបានចូលមកកាន់ទីផ្សារប្រទេសកម្ពុជាជាផ្លូវការអញ្ចឹងចង់ដឹងថានៅក្នុងកម្មវិធីគេរៀបចំបែបណាតើមើលជាមួយខ្ញុំតោះមានតាផ្លូវការបងប្អូនទីបំផុត Lexus បានចូលមកកាន់ទីផ្សារប្រទេសកម្ពុជាជាផ្លូវការហើយយើងគឺជាប្រទេសទី8នៅអាស៊ីដែលមាន Lexus ជាផ្លូវការអញ្ចឹងណាហើយចាប់ផ្ដើមដំបូងគឺ Lexus Cambodia នាំយកមក5 model អញ្ចឹង model NX NX 350ហើយ OX មាន OX 350 OX 500X ហើយទី3គឺ model LM 350X ដែលជាប្រភេទ Hybrid ហើយទី4គឺជា model LS ដែលជា model LS 600ដែលខ្ញុំកំពុងតែអង្គុយនេះហើយចុងក្រោយគេទី5ហ្នឹងគឺ LX 600អញ្ចឹង Lexus សូរូមរបស់គាត់គឺស្ថិតនៅទៅតាមបណ្ដោយផ្លូវ60ម៉ែត្រអញ្ចឹងណាហើយអីដែលសំខាន់អីដែលខ្ញុំចាប់អារម្មណ៍នោះគឺ Lexus មិនត្រឹមតែផ្ដោតទៅលើការលក់ឡាននេះអីដែលផ្ដោតសំខាន់នោះគឺទៅលើសេវាកម្មមួយទៀតអញ្ចឹងដូចនៅក្នុងកម្មវិធីសន្និសីទសារព័ត៌មាននេះគាត់ក៏បានបញ្ជាក់ដែរថានៅមានការធានារហូតដល់ទៅ3ឆ្នាំឬ100,000គីឡូម៉ែត្រទៅលើផ្នែកសេវាកម្មអញ្ចឹងណាហើយក្នុងនោះគាត់បញ្ជាក់ដែរថាបើសិនជាមានខូចគ្រឿងបន្លាស់ណាមួយនៅក្នុងរយៈពេលធានាហ្នឹង3ឆ្នាំឬ100,000គីឡូម៉ែត្រហ្នឹងគឺដូរឲ្យដែលឥតគិតថ្លៃតែម្ដងអញ្ចឹងអានេះវាហិតតែពិសេសអញ្ចឹងណាអញ្ចឹងខ្ញុំគាត់ថាអានេះជាចំណុចដែលតែកចិត្តមួយសម្រាប់អតិជនដែលគាត់ស្រឡាញ់ចូលចិត្ត Lexus brand Lexus brand ជប៉ុនអញ្ចឹងណាហើយសូម្បីតែខ្ញុំផ្ទាល់ក៏ពេញចិត្តក៏ចូលចិត្តជាមួយនឹង Lexus មួយនេះដែរអញ្ចឹងពាក់ព័ន្ធជាមួយនឹងការរៀបចំនៅក្នុងថ្ងៃនេះគឺខ្ញុំចាប់អារម្មណ៍ខ្លាំងមែនទែនដោយសារតែយើងចូលមកយើងទទួលបានអារម្មណ៍ថា premium មែនទែនហើយពាក់ព័ន្ធជាមួយនឹងឡានគឺដូចគ្នាចូលមកផ្នែកខាងក្នុងនេះគឺមើលទៅគឺប្រណិតគឺ premium មែនទែនហើយ material ការប្រើប្រាស់ material នៅក្នុងនេះយើងមើលទៅគឺស្បែកមានស្បែកឆៅមានថ្នេរមានឈើមានអីយំទៅគឺ premium មែនទែនពាក់ព័ន្ធជាមួយនឹង brand Lexus មួយនេះណាអូខេអញ្ចឹងនេះគឺជាកម្មវិធីសន្និសីទសារព័ត៌មានជាផ្លូវការរបស់ក្រុមហ៊ុន Lexus Cambodia ដែលចូលមកកាន់ទីផ្សារប្រទេសកម្ពុជាហើយខ្ញុំក៏សង្ឃឹមថានឹងមានឱកាសបានធ្វើវីដេអូ review ចែកជូនបងប្អូនពាក់ព័ន្ធជាមួយនឹងឡាន Lexus នេះផងដែរអូខេអញ្ចឹងវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់អរគុណសម្រាប់ការទស្សនាពីខ្ញុំបាទសេងឡុងជួបគ្នានៅវីដេអូក្រោយទៀត